ប <oticality> ំផ្ទុះថ្មភ្នំឃទៀតរហូត300ម៉ែត្រមនុស្សរងរបួស4នាក់និងគោ3ក្បាល NX Auto មានលក់នឹងទទួកំមៅឡានអគិសនីគ្រប់ប្រភេទសូមទំនិញទំនង់012និង016 988234 យ៉ាងហោចណាស់មនុស្សចំនួន4នាក់បានរងរបួសនៅគោ៣ក្បាលក៏រងរបួសដែរដោយសារបំណៃថ្មភ្នំខ្ទាតចេញពីភ្នំជ្រលួយដែលក្រុមហ៊ុនឯកជនមួយបានដាក់រំសើវបំផ្ទុះយកថ្មនៅបានផ្ទុះយ៉ាងកក្រើកកាលពីវេលាម៉ោងប្រមាណ3រសៀលថ្ងៃទី14ខែតុលាឆ្នាំ2024កន្លងទៅអញ្ញាធស្រុកបន្ទៃមាសកាលពីព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2024បានចុះពិនិត្យស្ថានភាពភ្នំជ្រលួយរ និងតំណាងក្រុមហ៊ុនតាមតំណាងក្រុមហ៊ុននិយាយថាខ្លួនបំផ្ទុះថ្មភ្នំនេះយកទៅផលិតជាម្សៅបៀកសម្រាប់សំណង់បេតុងសត្រីដែលជាគ្រូសារោងគ្រួសបាននិយាយថាអ្នករស់នៅជុំវិញភ្នំនេះប្រឈមនឹងគ្រោះថ្នាក់ជាយថាហេតុនៅពេលផ្ទុះថ្មម្ដងម្ដងខណៈ ស <Sess> ំលេងសេរ៉ែនជាតិសញ្ញាឲ្យប្រជាប្រដ្ឋរកកន្លែងសុវត្ថិភាពរៀងរៀងខ្លួនសត្រីរូបនេះនិយាយទៀតថាគាត់ភ័យខ្លាចណាស់មើលចុះផ្ទះគាត់សតតែបំណៃថ្មហៅមកធ្លាក់លើដំបូលផ្ទះធ្លាក់ធ្លុះធ្លាយអស់ហើយបំណៃថ្មហៅពីភ្នំចំងាយប្រមាណ300ម៉ែត្រធ្វើឲ្យអ្នកភូមិ4នាក់មានខ្មែង រោងរបួសដោយសារដុំថ្មហើមកត្រូវហើយគោ៣ក្បាលក៏បានរងរបួសដែរលោកវិរៈស្នីឯកអ្នកដំអត្តិកាนครบาลស្រុកបន្ទៃមាសថ្លែងថាលំនៅឋានប្រជាពលរដ្ឋចំនួន៤កោសារត្រូវបំណៃថ្មខ្ទាតមកធ្លាក់លើដំបូលផ្ទះធោះធ្លាយនិងបង្កឲ្យមនុស្សប្រុសស្រី៤នាក់បានរងរបួសក្នុងនោះស្រី២នាក់និងប្រុស២នាក់ដែលក្នុងចំណោម៤នាក់នេះក៏របួសធ្ងន់ម្នាក់ឯកោ បីក្បាលបានងាប់មួយក្បាលក្រៅពីនេះពៀងទឹកក៏ត្រូវបែកអស់ជាច្រើនដែរលោកវរៈសនីឯកអ្នកដឹមបានប្រាប់បន្តទៀតថានៅព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2024អ្នកភូមិទាំង4កោសារដែលរងគ្រោះបានដោះស្រាយនៅអត្តការដ្ឋាននគរបាលស្រុកដោយតំណាងក្រុមហ៊ុនបានយល់ព្រមបងសំណងក្នុងការខូយខាតទ្រព្យសម្បត្តិក៏ដូចជាអ្នករងរបួសអះអាងថាការបំទុយ មកខុសបច្ចេកទេសបង្កឲ្យមានគ្រោះថ្នាក់ហើយក្រុមហ៊ុនថាមិនឲ្យរឿងនេះកើតមានបន្តទៀតឡើយ NA Auto មានលក់នឹងទទួលកំឡើងឡានអគិសនីគ្រប់ប្រភេទសូមទំនិញទំនង់012និង016 988234